លោកអ្នកនាងមនស្សនាវជុកខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះនាងខ្ញុំកែវសុជាតាសូមជូនកម្មវិធីផ្សាយរបស់វជុកខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ12កើតខែអាសាឆ្នាំរកានៅប្រសាទព្រះសក្រាច 2005 រួចហើយមាននេតិចំណេះដឹងទូទៅរៀបរៀងដល់អ្នកនាងសៀមកិតចានេតិតន្ត្រីប្រចាំថ្ងៃបន្តមកមាននេតិវប្បធម៌ខ្មែររៀបរៀងដោយលោកមីសុភីរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដល់នេតិពីនេះនោះរៀបរៀងដោយលោកសានសវិតចាជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នេតិសុភីអង្គការជាណានានិពន្ធដល់អ្នកត្រីកឹមធីអ៊ុយហើយយាទៀងនឹងអានជូនដល់លោកសានសវិតចាសូមស្ដាប់ដល់មេត្រីភាព បាទជម្រាបសួរអរលោកអ្នកនាងមែនស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានតទៅនេះខ្ញុំសូមបន្តអានជំពូកទី21នៃរឿងអង្គការជាណនារបស់យាយទៀងឬអ្នកស្រីគឹមធីអ៊ុយបាទតទៅនេះគឺជាវគ្គថ្មីបន្តពីថ្ងៃមុនស្ដីពីជំរំកុមារឈានមុខ នៅ ថ្ងៃទី 17 មីនា 1980 យាយទៀងដើរទៅកាន់ជំរំកុមារកំព្រាដោយដើរចូលពីជើងទៅកាន់ជំរំបន្ទះក្តារធំវែងមួយចងព្យួរជាប់នឹងខ្លោងទ្វារសរសេរថាជំរំកុមារឈានមុខនៅខាងឆ្វេងដៃមានអាគារមួយជាកន្លែងដណ្ដាំស្ល កាត់បានជួបស្រីយួនម្នាក់ឈ្មោះនីកាលនៅស្រុកខ្មែរដែលជាប្រធានទទួលខុសត្រូវរៀបចំបាយទឹកឲ្យកុមារទាំងនោះអ្នកនីទទួលយាយទៀងយ៉ាងរាក់ទាក់រួចនាំគាត់បណ្ដើរចូលទៅមើលកុមារកំព្រាទាំង7ប៉ុណ្ណេះនោះដែលកំពុងតែតម្រៀបជួរគ្នាចូលកាន់តុកញ៉ាំបាយក្មេងទាំងនោះមានអាយុពី8ទៅ14ឆ្នាំស្លៀកពាក់ឯកសណ្ឋានពណ៌ផ្ទៃមេឃមុខញញឹមរីរាយ លោកចូលជួបជុំហើយស្រាប់តែឮសំឡេងស្រែកបញ្ជាតាមមីក្រូជាភាសាយួនថាមកញៀមជៀនស៊ីជិនជុនមកញៀមជៀនស៊ីជិនជិនយុនប្រាថាគ្រប់វិញ្ញាណក្ខន្ធយុទ្ធជនដែលស្លាប់ក្នុងសមរភូមិកុមារទាំងអស់ក្រោកឈរឡើងស្មឹងស្មាតគ្រប់វិញ្ញាណក្ខន្ធយុទ្ធជន គ្រប់វិញ្ញាណក្ខន្ធយុទ្ធជនដែលបានបូជាជីវិតក្នុងសមរភូមិចំនួន 30 វិនាទីទីចៃកុមារទាំងនោះជាក្រុមក្នុងមួយក្រុមមានគ្នា 10 នាក់ក្នុងក្រុមនីមួយៗមានម្នាក់ក្រោកឡើងធ្វើសំណួរថាតើនរណាជាមិត្តរបស់យើងមិត្តរបស់យើងគឺវៀតណាមនិងឡាវរួចហើយមានសម្លេងស្រែកឆ្លើយថា មិត្តរបស់យើងគឺវៀតណាមនិងឡាវតើនរណាជាសត្រូវរបស់យើងសត្រូវរបស់យើងគឺបារាំងជប៉ុនសត្រូវរបស់យើងគឺបារាំងជប៉ុនអាមេរិកាំងនិងខ្មែរក្រហមយើងត្រូវតែកំទេចខ្មែរក្រហមសំណួរនឹងចម្លើយរបៀបនឹងត្រូវតែធ្វើនៅមុនពេលបាយព្រឹកល្ងាចជារៀងរាល់ថ្ងៃពេលនោះ យាយទៀងឈោត្រឹងស្រាក់ទឹកភ្នែកច្រោកក្រោកនឹកស្ដាយអាណិតអាណោចអធំដល់កុមារកំព្រាទាំងនោះយ៉ាងក្រៃលែងខំរត់គេចពីខ្មែរក្រហមបែរជាមកធ្លាក់ចំកណ្ដាប់ដៃយួនហាណូយទៅវិញមើលចុះវាបើកឡានដើរប្រមូលយកមកធ្វើជាឆ្នាំមួយលើកទៀតវាប្រើស្នៀតទុនភ្លន់ កំពុងញុះញង់បំពាក់គោលជំហរជាពិសេសបញ្យលវែងញែកបណ្ដោះគំនិតសងសឹកស្របតាមបញ្ហាជាក់ស្ដែងដែលកុមារទាំងនោះបានឃើញផ្ទាល់ភ្នែកនឹងត្រូវរងគ្រោះផ្ទាល់ខ្លួនគឺឃើញខ្មែរក្រហមចូលមកចាប់ម៉ែឪមីមីងបងប្អូននាំយកទៅសម្រាប់ចោលពិតៗចំណែកកុមារទាំងនោះប្រុសខ្មែរក្រហមប្រមូលនាំយកទៅបង្ខំឲ្យធ្វើការទាំងយប់ទាំងថ្ងៃ ហើយភ្លៀងហើយខ្យល់ទាំងឈឺហត់តែទឹកបបរសឹងគ្មានអំបិលគ្មានអាវគ្មានខោមានតែមួយបន្លាស់ជាប់នឹងខ្លួនវាធ្វើទារុណកម្មខូខៅអេតមេតាទេ
ដល់ពេលឃើញយួនហាណយមកដល់ដើរប្រមូលនាំយកមកខារាសាឧបត្ថម្ភឲ្យស៊ីចុកយ៉ាងគ្រប់គ្រាន់ស្លៀកពាក់ឯកសណ្ឋានយ៉ាងស្អាតស្អាតកំសាន្តលេងយ៉ាងសប្បាយមានកន្លែងដេកយ៉ាងសមរម្យគិតតែពីរៀនសូត្របើឃើញច្បាស់យ៉ាងនេះហើយមិនក៏មិនដឹងគុណមិនគោរពមិនស្ដាប់បង្គាប់មិនស្រឡាញ់យួនហាណយមិនមិនស្គាល់ថាខ្មែរក្រហមជាសត្រូវតើគេអាចបំភ្លេចអំពើខូខើ ព្រៃផ្សាយរបស់អ្នកដែលគេហៅថាខ្មែរក្រហមនោះបានឬទេយាយទៀងក្រវីក្បាលទាំងទឹកភ្នែករហាមទន្ទិញតែពាក្យថាគួរឲ្យស្ដាយគួរឲ្យស្ដាយតែធ្វើមិនទៅដើម្បីបញ្យលកុមារកំព្រាទាំងឡាយនោះឲ្យយល់ថានេះជាកលល្បិចរបស់យួនហាណយទេគាត់នឹកឃើញនៅសម្លេងពីរគ្នាដែលកាលនោះរបបយួនយៀមិញពីឆ្នាំ1974នឹង1976វាបង្ខំឲ្យបេក្ខជនដែលបំរុងទៅរៀននៅប៉េកាំងទន្ទិញចាំមាត់ប៉ុន្តែត្រង់សំណួរថានរណាជាសត្រូវរបស់យើងកាលនោះ
នរណាជាមិត្តនរណាជាសត្រូវច្បាស់លាស់ណាស់យុទ្ធសាស្ត្រនឹកឃើញឡើងវិញកាលពីឆ្នាំ19សប្រាំបីក្នុងចំណងយួនជាមិញព្យាយាមបញ្ជូនកូនខ្មែរទៅរៀននៅពេកាំងខំអប់រំកែឆ្នៃឲ្យទៅជាខ្មែរថ្មីនៅក្នុងរង្វង់អន្តរជាតិញាក់របស់វាប៉ុន្តែកូនខ្មែរមុនខ្វះការលត់ដំគ្មានបណ្ដោះគំនិតសងសឹកលុះរៀនចេះចប់ បានវិលត្រឡប់មកកាន់មាតុភូមិវិញបែរជាដោះសតិសម្បញ្ញៈចេះស្នេហាជាតិពិតៗយ៉ាងមុតជ្រៅមានព្រមលោតតាមខ្សែញាក់របស់វាអ្នកទាំងនោះត្រូវយួនហាណូយសម្លាប់ចោលអស់ដូច្នេះកិច្ចការជ្រើសរើសកូនខ្មែរនាំយកទៅអប់រំដើម្បីកែឆ្នៃជាខ្មែរថ្មីក្នុងរយៈកាលជាង30ឆ្នាំនេះកូនខ្មែរត្រូវស្លាប់ច្រើនអេតកេណនី ឥឡូវយួនហាណូយប្រហែលជាបានសម្រេចគោលបំណងវាហើយដែលខំព្យាយាមដែលខំពិសោធន៍ជាច្រើនឆ្នាំវារកឃើញស្នៀតមួយដល់ឆ្នាំគឺប្រើឈ្មោះអង្គការអនាមិកជាមេបញ្ជាការលើខ្មែរក្រហមរួចតំណាងអង្គការដោយប្រើជាហៅខ្មែរក្រហមជានិច្ចកុមារទុយអាយុ9ឆ្នាំជាកូនប្រុសពៅរបស់គ្រួសារមួយដែលមានគ្នា4នាក់វាជួបយាយទៀងនៅក្នុងខែមីនាឆ្នាំ1906ស្ថិតនៅក្បែរវត្តលៀប កុមារនេះនិយាយបណ្ដាយមបណ្ដាប្រាប់យាយទៀងថានៅថ្ងៃមួយក្នុងសម័យអង្គការម្ដាយខ្ញុំបានយកមាសទៅដូរអង្គរដើម្បីដណ្ដាំបាយហូបឲ្យមានកម្លាំងដើម្បីចេញពលីកម្មបំរើអង្គការអង្គការចេញបញ្ជាឲ្យខ្មែរក្រហមចាប់ចងម្ដាយខ្ញុំនាំយកទៅសម្លាប់នៅត្រង់ភូមិសាលាត្រាវក្នុងសហករណ៍ប្រៃតូចអង្គការបញ្ជាឲ្យនាំឪពុកបងប្រុសខ្ញុំនិងខ្ញុំទៅឈោមើល ពេលនោះពេជ្ឈឃាតវាយសំពងម្ដាយខ្ញុំមួយប្រនងដើមសង្កែទាំងបន្លារួចច្រានទម្លាក់កឹតទៅក្នុងរណ្ដៅដែលមានជំរៅយ៉ាងជ្រៅបន្ទាប់មកវាក៏ស្រែកសួរឪពុកខ្ញុំដែលឈោមើលទាំងកាំងមាត់នៅទីនោះថាណែមិតអាណិតឬទេឪពុកខ្ញុំឆ្លើយសឹងមិនរួចមួយសន្ទុះធំទៅឆ្លើយថាអាណិតពេជ្ឈឃាតបើកដៃហៅឪពុកខ្ញុំព្រមទាំងនិយាយថាបើអាណិតម៉េះឪពុកខ្ញុំក៏ដើរទៅជិតមាត់រណ្ដៅដែលពេជ្ឈឃាតចង្អុល ដោយបំរងឈ្ងោកមើលខ្មោចម្ដាយខ្ញុំដើម្បីឲ្យដឹងថាតើស្លាប់ឬរស់ពេជ្ឈឃាតក៏សំពងកាត់មួយប្រនងសង្កែដដែលរួចធាក់កាត់ទម្លាក់បញ្ចូលទៅក្នុងរណ្ដៅដដែលជាមួយខ្មោចម្ដាយខ្ញុំបាត់ទៅពេលឃើញពេជ្ឈឃាតសំពងឪពុកម្ដាយខ្ញុំខ្ញុំនឹងបងប្រុសសម្លឹងមុខគ្នាជាសញ្ញាពេលនោះពេជ្ឈឃាតសួរពួកខ្ញុំព្រមថាណែមិត្តតើអាណិតអាក្បត់នេះឬទេ បងប្អូនខ្ញុំទាំងពីរអ្នកឆ្លើយព្រមព្រមគ្នាទាំងក្រវីក្បាលក្រវីដៃថាទេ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 មិត្តពូខ្ញុំមិនអាណិតមនុស្សក្បត់អង្ការទេពួកខ្ញុំក៏បានរួចខ្លួនពីស្លាប់នៅពេលនោះអង្ការក៏បញ្ជូនបងប្អូនខ្ញុំឲ្យចូលទៅនៅក្នុងកងកុមារនៅភូមិប្រៃតូចបង្ខំឲ្យធ្វើការទាំងយប់ទាំងថ្ងៃកណ្ដាលក្តៅកណ្ដាលភ្លៀងហត់តែទឹកបបរសឹងគ្មានអំបិលមានតែខោអាវមួយបន្លាស់ដាច់ដាច់ជាប់នឹងខ្លួន ពេលយប់នាំបងប្អូនលូនចូលដេកក្នុងចំបើងព្រោះគ្មានភួយដណ្ដប់ឡើយឥឡូវនេះបូដោយនាំបងប្រុសខ្ញុំទៅរៀនឯហាណូយជាងពីខែហើយចំណែកបូដោយសន្យាថានឹងបញ្ជូនខ្ញុំទៅហាណូយដែរនៅខែក្រោយៗនេះកុមារទុយបញ្ជាក់រអ៊ូរអ៊ូថាគួរឲ្យដឹងគុណបូដោយណាស់
មើលណកុមារកំព្រាអរគុណនឹងសរសើរហាណយមែនតើទៅអនាគតមានក្រុមខ្មែរណាអាចមានសមត្ថភាពចូលទៅពន្យល់ដឹកនាំក្រុមកុមារឈានមុខឲ្យចាក់ចេញពីអន្តៈខ្សែញាក់របស់បដូរបានទេពេលនេះក្រុមកុមារឈានមុខកំពុងតែយល់ច្រឡំយ៉ាងសែនជ្រៅទៅក្នុងសភាពការនេះនិយាយទៀងឈោភ្លឹកពិចារណាថា នេះជាផែនការអាចកំបាំងគឺវាដឹកនាំឲ្យឆ្ងាយផុតពីចាស់ទុំជាតិខ្មែរដើម្បីកែច្នៃក្រឡៃកុមារកំព្រាឲ្យទៅជាខ្មែរថ្មីវារាសាទុកកុមារកំព្រាទាំងនោះដើម្បីឆ្លើយទៅចំពោះមុខអន្តរជាតិថាខ្ញុំជាខ្មែរជាម្ចាស់ទឹកដីកម្ពុជាប៉ុន្តែពុទ្ធោអើយតើចិត្តគំនិតរបៀបរបបទំនៀមទម្លាប់អារ្យធម៌ភាសានឹងទៅជាយ៉ាងណាទៅវិញយួនហាណូយចិញ្ចឹមកុមារទាំងនេះទុក ដើម្បីរៀបចំអនាគតឲ្យក្រុមខ្មែរដឹកនាំកម្ពុជាថ្មីដើម្បីបំផន់មតិពិភពលោកឲ្យយល់ច្រឡំទទួលស្គាល់ក្រុមកុមារឈានមុខថាជាម្ចាស់ទឹកដីកម្ពុជាស្របច្បាប់ទៅអនាគតមុខតែយួនហាណយចាត់តែងតាំងឲ្យនៅគ្រប់គ្រប់ក្រសួងក្នុងអនាគតរដ្ឋាភិបាលកម្ពុជាប៉ុន្តែចៅក្រសួងដឹកនាំគឺពិតជាយួនហាណយទាំងអស់អររឿងនេះសាក់បួនលឹកបានប្រាប់យាយទៀងរួចទៅហើយ អវេស្នាកុមារកំព្រាខ្មែរអើយអភិបណាពាក្យបុរាណបានដំណាលតតមកហើយថាប្រយ័ត្នប្រះពីដងរែកទៅផ្អែកចំបង្គន់អាចតើនរណាត្រូវទទួលកំហុសទាំងអស់នេះតើត្រូវចោទនរណាមើលចុះនៅក្នុងផ្ទៃប្រទេសខ្មែរយួនហាណយដុតដៃដុតជើងបង្កើតខ្មែរថ្មីវាប្រើគ្រប់កលល្បិចលេបទឹកដីកម្ពុជាឲ្យស្របឲ្យពេញលក្ខណៈច្បាប់អន្តរជាតិ ចំណែកប្រជាពលរដ្ឋខ្មែរជាម្ចាស់ទឹកដីកម្ពុជាពិតពិតវិញកំពុងបះដៃបះជើងនាំគ្រួសារដែលសេះសល់នៅរស់រត់គេចពីកណ្ដាប់ដៃចោលភៀសខ្លួនទៅជ្រោកសំណាក់នៅប្រទេសទី3របាត់របាយដោយត្រីរ៉ស់បៃវងនេះហើយមកពីមេដឹកនាំខ្មែរទាំងសក្តិភូមិទាំងខ្មែរក្រហមខ្វះសមត្ថភាពទាំងស្រុងយាយទៀងកំពុងលងវិញ្ញាណ នឹកសោកស្ដាយកុមារកំព្រាខ្មែរជាច្រើនម៉ឺននាក់ដែលអង្គការលុតដំដល់កំពូលរួចហើយបែរជាធ្លាក់ក្នុងកណ្ដាប់ដៃយួនហាណយដែលជាឃាតករប្រើឈ្មោះអង្គការនោះទៅវិញអាវេស្នាប្រទេសខ្មែរអើយតើទៅអនាគតនឹងទៅជាយ៉ាងណាទៅនិយាយទៀងភ្ញាក់ដែលអ្នកនេះដឹកដៃគាត់នាំបណ្ដាទៅមើលកន្លែងដេករបស់កុមារទាំងនោះកន្ទេលមុងខ្នើយភួយត្រូវគេរៀបចំយ៉ាងស្អាត អ្នកនេះនិយាយសរសើរថាបងឃើញទេកុមារកំព្រាទាំងនេះមានវាសនាល្អណាស់យួនហាណយចូលមកជួយទាន់ឥឡូវគេដើរប្រមូលរួចគេបញ្ជូនឲ្យទៅរៀនសូត្រឯហាណយលុះរៀនចេះដឹងហើយថ្ងៃក្រោយនឹងវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញអាចសងសឹកចំពោះខ្មែរក្រហមបានដោយមានបដូរជាអ្នកគ្រប់គ្រងអ្នកនេះអោតខ្សឹបប្រាប់យាយទៀងព្រមទាំងចង្អុលប្រាប់ថានេះអាឧកកូនប្រុសពៅរបស់ខ្ញុំ ខ្ញុំទៅធ្វើសម្បត្តិបញ្ជាក់ថាវាជាកូនកំព្រាយប់នេះវាត្រូវចេញដំណើរទៅកាន់ហាណយជាមួយមិត្តរបស់វាចំនួន 1,000 នាក់អ្នកនេះនិយាយបណ្ដាព្រមទាំងលើកដៃចង្អុលបង្ហាញឡានកាំញុងចំនួន 20 គ្រឿងកំពុងរៀបចំក្បួនចតតាមលេខរៀងទៅតាមបណ្ដោយផ្លូវលេខ2ខាងកើតអតីតវិទ្យាល័យព្រះមុនីវង្សនិយាយទៀងសួរបញ្ជាក់អ្នកនេះថាហេតុម៉េចចាំបាច់មានលិខិតបញ្ជាក់ថាកំព្រា អ្នកនេះផ្ទុះសំណើយ៉ាងស្រួយកាច់កររួចទៅអធិប្បាយថាយួនហាណយសម្រាំងជ្រើសរើសនាំយកទៅមុនគេតែកុមារកំព្រាទាំងឪពុកទាំងម្ដាយបើកុមារណាកំព្រាតែម៉ែឬតែឪគេរក្សាទុកមួយអន្លើសិនគេចាប់ដើមសើបអង្កេតបើកូនកំព្រានោះជាកូនអតីតអ្នករដ្ឋការគេនឹងលុបឈ្មោះចោលព្រាមដល់ពេលជជែកសួរឆ្លៃនេះស្រីទាំងពីរអ្នកមានយោបល់ផ្ទុយគ្នាស្រឡះ អ្នកនេះដំកល់ដំកើងយួនហាណយថាជាអ្នកមានឧបការៈគុណព្រមទាំងធ្វើអំពើល្អចំពោះកុមារកំព្រាខ្មែរចំណែកយាយទៀងវិញក៏យល់ផ្ទុយស្រឡះពីអ្នកនេះព្រោះបញ្ហាសម្រាំងជ្រើសរើសកុមារកំព្រាខ្មែរដែលអង្គការលុតដំដល់កំពូលរួចហើយនេះគឺជាស្នៀតមួយដ៏ប្រសើរដែលយួនហាណយសំងំរងចាំជាច្រើនឆ្នាំមកហើយទើបបានសម្រេចពេលនឹងយាយទៀងមានអារម្មណ៍ឈឺចាប់សោកស្ដាយកុមារកំព្រាទាំងឡាយនោះ ជាក្រៃលែងកាត់ឈោសម្លឹងក្បួនឡានកម្មញ្ញងយ៉ាងយូរទើបសំលៀអ្នកនេះវិលត្រឡប់ទៅកាន់កូនខ្ទោមដល់កំសត់របស់កាត់វិញចៅផ្លន់ជាលើកទី2ប្រលឹមថ្ងៃទី 10
ខែមេសាឆ្នាំ 1906 ពេលយកស្រូវទៅបាចឲ្យມັນស៊ីពុទ្ធោអើយស្កាត់ជ្រាបມັນជាងសែសកបាលត្រូវចោលលួចខ្ទេចយាយទៀងអស់សង្ឃឹមរលីងតនដៃតនជើងក៏អង្គុយផ្អែកខ្នងទៅនឹងដើមដូងខាងកើតកូនខ្ទោមស្រឹបជើងមនុស្សដើរក្រោយខ្នងធ្វើឲ្យកាត់បែបភ្នែកសម្លឹងមើលយួនម្នាក់អាយុប្រហែល 35 ឆ្នាំនិយាយមកកាន់យាយទៀងថាលោកចៅវាយខេតសូមអញ្ជើញម៉ែទៅជួបនឹងលោកយាយទៀងក្រោកឈរព្រមទាំងសួរថាតើលោកហៅខ្ញុំមានការអីខ្ញុំក៏មិនដឹងទេយាយទៀងបំរុងខ្លួនដើរតាមយួនដល់ចម្លែកនេះមុននឹងចេញដំណើរនាយនាំសារក៏សួរយាយទៀងថាម៉ែមានផ្លាស់សម្លៀកបំពាក់ទេឬខ្ញុំមានតែមួយបន្លាស់ជាប់នឹងខ្លួននេះទេតើម៉ែចេះភាសាយួនឬទេអត់ចេះទេ យួនចម្លែកបណ្ដាយាយទៀងដល់ខាងកើតព្រះវិហារវត្តរំដួលក៏មានឡានពើជោកាត់សង្កាត់ពណ៌ប្រាក់មួយគ្រឿងចតឈប់រងចាំនៅទីនោះជាស្រេចអ្នកបើកបរក៏ជាជាតិយួននៅលើពូកឡានខាងក្រោយមានបូដោយពីរនាក់មានកំភ្លើងខ្លីម្នាក់មួយដើមបូដោយបើកទ្វារឡានបញ្ជាឲ្យយាយទៀងចូលអង្គុយកណ្ដាលឡានក៏រោម៉ាស៊ីនបើកបរចាក់ចេញពីវត្តរំដួល បុដោយដល់អង្គុយខាងឆ្វេងលើកំភ្លើងភ្ជង់យាយទៀងពេលនោះអ្នកបបប្រែភាសានិយាយប្រាប់បុដោយថាបើណៃងាវមកឡំយាយនេះក្ររហាមណាស់កុំធ្វើបាបកើតអីកើតមានតែខោអាវមួយបន្លាស់ចាប់នឹងខ្លួននឹងកើតសំណាក់នៅក្នុងកូនខ្ទោមតូចមួយគ្មានជញ្ជាំងស្រឡះធេងគ្មានអ្វីទាំងអស់បុដោយបញ្ជាឲ្យបើកឡានមួយជុំទីក្រុងបាត់ដំបងយកពេលសម្លុតយាយទៀងសិនអ្នកបបប្រែភាសាប្រាប់យាយទៀងទៀតថា ម៉ែត្រឲ្យមាស5ដំឡឹងដល់បោដោយទៅគិលេងឲ្យម៉ែទៅព្រះវិញយាយទៀងក្រវីក្បាលឆ្លើយយ៉ាងស្នំស្នំថាខ្ញុំគ្មានមាសទៅទៅសោះឡាននេះបោតាមផ្លូវលេខ1ទៅដល់ផ្សារលើចម្ងាយប្រហែល4គីឡូម៉ែត្ររួចកាច់បាត់ទៅស្ដាំកាន់ផ្លូវលេខ3បោវិលត្រឡប់មកកាន់ផ្សារធំបាត់ដំបងវិញពាក្យកំញាងទាមាស5ដំឡឹងនិងពាក្យរបស់យាយទៀងឆ្លើយថាគ្មានទេឬរងំពេញឡាន ឡានបមកដល់ផ្សារធំបាត់ដំបងក៏បាត់ទៅឆ្វេងបន្តិចរួចទៅចតឈប់នៅមុខក្រសួងសន្តិសុខជាតិបុដោយបើកទ្វារឡានច្រានយាយទៀងឲ្យចុះពេលនោះឃើញភ្នាក់ងារក្រសួងសន្តិសុខម្នាក់ជាជាតិខ្មែរដើរមកជួបអ្នកបកប្រែភាសាឈរខ្សឹបគ្នាយ៉ាងយូរភ្នាក់ងារក្រោយនោះបើកដៃហៅយាយទៀងរួចវាបណ្ដើរកាត់ចូលទៅក្នុងបន្ទប់សម្ងាត់មួយវាក៏ចាត់គ្នាចូលមកកំញើញសម្លុត ទាមាស5ដំឡឹងដដែលចំណែកយាយទៀងមានតែពាក្យ2ម៉ាត់ទេគឺគ្មានទេវាចាត់គ្នាចូលមកសម្្លុតមនុស្សទី1មនុស្សទី2ទី3ទី4សម្្លុតហើយសម្្លុតទៀតខ្ញុំគ្មានមាសទេមនុស្សទី5ក៏ចូលមកដល់អោពុទ្ធោបបបងបងទេតើភ្នាក់ងារទី5នេះមានកំណើតដល់ភូមិស្វាយជេកកាលពីដើមមានរបររកស៊ីជាចៅលួចមាន់ នៅឆ្នាំ1908ឬ 58វាឈឺពោះវៀនដោះខ្នែងចុកពោះសឹងដាច់ដង្ហើមជិតងាប់ទៅហើយកាលនោះលោកត្រីជាពេទ្យប្រចាំការនៅភូមិស្វាយជេកបានដឹកវាតាមរទេះគោមកកាន់ប្រជុំជនស្រុកស៊ីសុផុនរួចទៅដឹកឡានទៅព្យាបាលនៅពេទ្យធំបាត់ដំបងដើម្បីវាកាត់ដុំដោះនោះកាលនោះយាយទៀងផ្ដល់បាយមកហូបចំណីឲ្យលុយថ្លៃជំនិះវិលត្រឡប់ទៅកាន់ភូមិស្វាយជេកវិញ ភ្នាក់ងារទី5រត់មកអោបយាយទៀងស្រាប់ទឹកភ្នែករលីងរលោងរួចក៏ចាប់ដើមសួរសុខទុក្ខទៅនឹងថាគ្រួសាររបស់យាយទៀងត្រូវប្រិតប្រាស់រប៉ាត់រប៉ាយអស់រលីងគ្រូពេទ្រីត្រូវអង្ការសម្លាប់ទៅហើយមួយសន្ទុះភ្នាក់ងារទី5ក៏សុំលាយាយទៀងទៅជួបក្រុមរបស់វាតែពេលត្រឡប់មកវិញវាអោបយាយទៀងម្ដងទៀតព្រមទាំងថ្លែងសុំទោសនៅអំពើថោកទាបដែលក្រុមវាបានប្រព្រឹត្តព្រមទាំងសុំអញ្ជើញយាយទៀងទៅពិសាបាយជាមួយគ្នាវាទាំងអ
ហោះរបស់ក្រុមខ្លួនប៉ុន្តែមានពាក្យមួយសម្រាប់ថាបងត្រូវលាក់រឿងអំបញ្ញមិញនេះណាបើបងមិនដោយឲ្យអ្នកទី២ដឹងប្រយ័ត្នរងគ្រោះដល់ជីវិតពេលបាយមានមហូបយ៉ាងឆ្ងាញ់ប៉ុន្តែយាយទៀងលេបសឹងមិនរួចព្រោះមានការឈឺចាប់ជាយ៉ាងខ្លាំងនៅអេរីយ៉ាបាត់អមនុស្សនៃបងប្អូនខ្មែរដែលបំរើខ្មាំងនេះ ឆ្លៀតខ្មាំងបញ្ចូលប្រើបែរជាសង្កត់សង្កិនជាតិរបស់ខ្លួនទៅវិញអោពុទ្ធោហើយខ្មែរជាច្រើនអ្នកមុខជាត្រូវរងគ្រោះដោយត្រូវគេវាយសម្លុតធ្វើបាបដោយខ្លួនគាត់ជាឧទាហរណ៍ស្រាប់បានជាខ្មែរត្រូវនាំគ្រួសារចាកចោលស្រុក
នៅថ្ងៃនេះចំពោះខ្លួនគាត់ផ្ទាល់បានគេអត់ឲ្យនឹងទៅជាយ៉ាងម៉េចទៅវិញចុះចំពោះអ្នកដែលគេមិនស្គាល់នោះវានឹងទៅជាយ៉ាងណាទៅទៀតនៅពេលនោះទៅជាទៀងយល់ថាហេតុយ៉ាងដូចម្តេចបានជាខ្មែរនាំគ្នារត់ចោលស្រុកមកពីរុស្ស៊ីយល់ជាទៀងបានត្រូវគេលើកលែងឲ្យរួចខ្លួនដើម្បីវិលត្រឡប់ទៅកាន់កូនខ្ទង់វិញ ដោយដើរតាមផ្លូវលេខ1ចំណែកកូនស្រីពៅរបស់គាត់ពេលនាងចេញពីសាលារៀនមកដល់កូនខ្ទោមមានយាយជីម្នាក់ប្រាប់ថាមានឡានមួយយួនជិះពេញបងមកចាប់ម្ដាយនាងនាំយកទៅបាត់ហើយនាងយំមិនដើរលើផ្លូវលេខ3រត់រកម្ដាយបណ្ដើរអត់បាយអត់ទឹកស្រីដល់កំសត់ទាំងពីរអ្នកម៉ែកូនរវល់តែជ្រោះផ្លូវគ្នាទម្រាំតែបានជួបគ្នាម៉ោងជាង5ល្ងាចទៅហើយម៉ែនិងកូនមានតែទឹកភ្នែកទេចំនួនសំនួរនិងចម្លើយ នៅពេលនោះកូនស្រីពៅរបស់គាត់អស់សង្ឃឹមនាងអង្វរម្ដាយត្រូវតែចាកចេញពីប្រទេសកម្ពុជានាងនិយាយថាសូមម៉ែកុំទុកចិត្តយូរនេះសោះប៉ុន្តែយាយទៀងនៅតែរារែកចង់បន្តការស្រាវជ្រាវបន្តិចទៀតគាត់ចង់ដឹងថាតើទៅអនាគតយួនហាណូយប្រាកដល្បីយ៉ាងម៉េចទៅទៀតដើម្បីត្រួតត្រាប្រទេសកម្ពុជាឲ្យពេញលក្ខណៈច្បាប់បើទឹកដីកម្ពុជានេះមានឈ្មោះចាប់ក្នុងផែនទីពិភពលោកហើយអន្តរជាតិបានទទួលស្គាល់ច្បាស់ថា នៅកូកម្ពុជាជាទឹកដីរបស់ខ្មែរនោះចំណែកអ្នកជិតខាងដែលមានទីលំនៅជិតយាយទៀងក៏ផ្អើលឈូឆររត់មកសួរចង់ដឹងហេតុផលព្រោះគ្រប់រូបគ្នាស្គាល់យាយទៀងច្បាស់ថាគាត់ជាស្រីសែនសុចរិតជាអតីតអ្នករដ្ឋការហេតុម៉េចក៏យួនមកចាប់គាត់ដាក់ឡានអញ្ចឹងយាយទៀងក៏វីក្បាលមានតែទឹកភ្នែកជំនួសចម្លើយព្រោះបើភូគេគាត់រកពាក្យមិនឃើញបើនិយាយការពិតខ្វែកគេសម្លាប់ពុទ្ធោពុទ្ធោ នៅថ្ងៃទី16ខែមេសាឆ្នាំ1980ម៉ោងប្រហែល9ព្រឹកមានអតីតអនុសេនីយ៍តូក្នុងកងទ័ពមៃហ្វសនិងជាអតីតអង្គរក្សរបស់លោកសឿងអុកថាញ់ឈ្មោះថាច់ត្រឿងអាយុប្រហែល30ឆ្នាំដែលចូលមកកាន់កូនខ្ទោមរបស់យាយទៀងថាច់ត្រឿងអោបយាយទៀងដោយនឹករលឹកព្រមទាំងសម្រក់ទឹកភ្នែកអាណិតគាត់ដែលត្រូវប្រត់ប្រាស់គ្រួសារអស់រលីងហើយមានសភាពក្ររហេមរហាមយ៉ាងនេះ តែមួយសន្ទុះក្រោយមកថាច់ត្រឿងបែរជាសើចញញឹមដែលមានសេចក្តីត្រេកអរលាយជាមួយដែលឃើញថាកាត់នៅមានវាសនាអាចគេចផុតគ្រោះចង្រៃឧបទ្រពនេះមីងនឹងក្មួយក៏ចាប់ដើមសួរសុខទុក្ខគ្នាទៅវិញទៅមកយាយទៀងចាប់អធិប្បាយរឿងកំសត់របស់គាត់ចាប់តាំងពីថ្ងៃទី17ខែមេសាឆ្នាំ1970រហូតមកដល់ថ្ងៃទី16មេសា1980លុះថាច់ត្រឿងបានស្ដាប់ចប់សពគ្រប់អស់ហើយ គេក៏អោបយាយទៀងម្ដងទៀតដោយអនោយអធមថាច់ត្រឿងចាប់ដើមនិទានរឿងផ្ទាល់ខ្លួនរបស់គេដោយតទៅនៅថ្ងៃទី17មេសា1960ចំបានចេញផុតពីស្រុកខ្មែរទៅហើយប្រុសខ្ញុំត្រូវដល់វេនធ្វើអង្គរៈលោកសឿងអុកថាញ់នៅទីលំនៅរបស់លោកដែលស្ថិតនៅក្បែរវត្តចន្ទរង្សីនៅឯប្រៃនគរឯណោះចំណែកយាយទៀងឮដំណឹងនោះព្រាមគាត់មានការរំភើបក៏សួរកាត់ថាអោតើវាសនារបស់លោកសឿងអុកថាញ់យ៉ាងម៉េចទៅថាច់ត្រឿងក៏វីក្បាលរួចទៅអធិប្បាយ
ដែលបានលោកធ្វើប្រតិកម្មលះបង់កិច្ចការរើខ្លួននៅជាតិចិនិចជាពិសេសចំពោះខ្មែរនៅកម្ពុជាក្រោមងឿងហៅធូមេយកងនៅស្រុកយួនខាងត្បូងនិងលោកបានធ្វើកិច្ចសន្យាជាសម្ងាត់មួយមានចុះហត្ថលេខាជាមួយគ្នាយ៉ាងត្រឹមត្រូវមានសេចក្តីជាអធិការបើពេលណាអាមេរិកកាន់ថយចេញពីវៀតណាមខាងត្បូងយួននិងកម្ពុជាក្រោមត្រូវទទួលជ័យជំនះស្មើភាពគ្នា คือยุ่นยลโปร่งประกอบสไฟพิบออโตโนมีเอาขมายกัมพูชาเรานาทีปรัมคายออสเพียมาปันประมวลโดยจันสปรัมโลกอันเตียซาจะอย่างคลั่งเพราะสถานการณ์ในประเทศเวียดนามปลายเชียงเงินอันธกาจะระบุกิรบอลโดยล้านบาทชงโกดโลกเซิงหกทังก็ยกกิจสัญญาโนมาเป็นเอ็ดเมอร์รวยก็บัตรจรอกน้องเฮาเปาอ้าวประเทศซองเปรงตะโรคจูบเหมืองเฮาโท เป็นนุกยมกระไดโกนประสาทพร้อมระบอลโลกกระไดสมองวอลโลกไอรถกิจมือเยสันโลกรวีกบ้าจำนวนจำลายด้วยบรรดากองมุ้ยจิ้งเจ้งบัตเตอร์
ពីថ្ងៃបន្ទាប់មកគុំប្រាសាទប្រោះរបស់លោកក៏ផ្សងព្រេងទៅរកឪពុកក្មេកក៏បាត់ខ្លួនរហូតទៅទៀតបីថ្ងៃមកទៀតគឺថ្ងៃទី10ខែឧសភាឆ្នាំ1973យកកងចូលមកចាប់ខ្ញុំនាំយកក៏ដាក់ខ្នោះនៅខេត្តដាណាំងជាមួយជនជាតិយួនមានចំនួន11មឺននាក់និយាយដល់វគ្គនេះថៃត្រឿងក៏បង្ហាញកោះជើងដែលនៅសល់ស្លាកស្នាមបណ្ដាលមកពីខ្នោះនោះឲ្យយាយទៀងឃើញជាភស្តុតាងរួចនិយាយបន្តទៅទៀត លោកដកខែកញ្ញាឆ្នាំ1976យកកងក៏ដោះលែងអ្នកទោសដែលជាប់ខ្នោះនៅខេត្តដាណាំងហើយដែលដើរបានឲ្យវិលត្រឡប់ទៅកាន់លំនៅរៀងៗខ្លួនវិញចំណែកឯអ្នកទោសជិត10000នាក់ដែលដើរមិនរួចយកកងនាំយកទៅដាក់ក្នុងជំរំមួយឆ្មោះប្រៃបូឬជំរំវាគឺទុកឲ្យស្លាប់ក្នុងជំរំនោះទៅលោកខ្ញុំចេញពីទីដាក់ខ្នោះនោះមកទៅខ្ញុំដឹងថាលោកសឿងអុកថាញ់ស្លាប់តាំងតពីថ្ងៃទី 8ខែសីហាឆ្នាំ1976នៅក្នុងគុកជីហ្វាប្រជាជនយួនក្តីខ្មែរក្តីទោះបានរួចចេញពីមន្ទីរឃុំឃាំងក៏ដោយក៏គ្មានសេរីភាពដែរគ្រប់គ្នាមកដល់ទីលំនៅក៏ត្រូវយួនហាណូយតាមដានគ្រប់ដង្ហើមចេញចូលដូច្នេះគ្រប់រូបជាពិសេសយួនខាងត្បូងកំពុងលៃលោកសោកប៉ាន់ឲ្យមាសដល់យកកងរួចធ្វើទូកដាក់ម៉ាស៊ីនផ្សងព្រេងរត់ឆ្លងមហាសមុទ្រ មកតាមចវាយនីយចាស់គឺបារាំងនិងអាមេរិកាំងថៃត្រឿងបន្តទៅទៀតថាយួនខាងត្បូងឈឺចិត្តណាស់ដែលបណ្ដោយឲ្យខ្លួនចាញ់បោកយួនហាណូយខំក្បត់ចវាយនីយបារាំងនិងអាមេរិកាំងដើម្បីមកបំរើវាព្រោះការដែលយួនហាណូយបានឈ្នះលើបារាំងក្តីលើអាមេរិកាំងក្តីក៏ព្រោះតែនៅពេលនោះយួនខាងត្បូងជាអ្នកធ្វើចារកិច្ចឲ្យវាឥឡូវខកខូចចិត្តអស់សង្ឃឹមខំបំរើវាអស់រយៈពេល30ឆ្នាំ ហើយនៅទីបំផុតយួនហាណូយបានឆោតនាំយកទៅដាក់គុកដាក់ខ្នោះទៅវិញឡាឆ្លៀតឱកាសដែលយួនកំពុងតែចលាចលសោកប៉ាន់យួនហាណូយដោយរត់រញ៉ៃរញ៉ៃនោះខ្ញុំក៏រត់មកកាន់ប្រទេសកម្ពុជានៅចុងខែធ្នូ1976ក្នុងខែមីនាឆ្នាំ1976ខ្ញុំបានជួបលោកគៀងត្រឿងជាអតីតវរៈសេនីយ៍ឯកក្នុងកងទ័ពMy Force និងលោកត្រីវចៅ ជាអតីតអនុសេនីយ៍ឯកក្នុងកងទ័ពម៉ារីនអាមេរិកាំងនៅព្រៃនគរលោកទៅនឹងរួចចេញពីគុកនៅហាណូយជាមួយនឹងអនុសេនីយ៍តូពីរនាក់ទៀតព្រិចឈ្មោះក្រុមខ្ញុំ5នាក់ស្ម័គ្រចិត្តចូលបម្រើរោជរោបខដែលមានលោកគៀងត្រឿងជាមេដឹកនាំក្រោមបញ្ជាការរបស់ស្រីម្នាក់ដែលមានទីចាត់ការនៅកណ្ដាលរដ្ឋធានីភ្នំពេញក្រុមខ្ញុំមានគ្នា5នាក់ធ្វើការជាមួយលោកគៀងត្រឿងក្រោមបញ្ជាការផ្ទាល់របស់ស្រីម្នាក់នៅភ្នំពេញ ទីស្នាក់ការសម្ងាត់របស់យើងតាំងនៅត្រើយខាងកើតទន្លេមេគង្គស្រីមេបញ្ជាការបានផ្ដល់មាសឲ្យពួកយើងចាយវាខ្លះៗនៅដើមខែមេសាឆ្នាំ1976លោកត្រឿងទទួលបានមាស5តម្លឹងពីព្រំដែនខ្មែរថៃមិនទាន់បានជួបជុំចែកគ្នានៅឡើយស្រាប់តែបូដួយមកពាត់ចាប់លោកត្រឿងនិងអនុសេនីយ៍តូពីរនាក់យកទៅបាត់ចំណែកលោកត្រីវចៅរវល់តែទៅជួបអ្នកស្រីមេបញ្ជាការធំនៅភ្នំពេញក៏បាត់ខ្លួនរហូត ចំណែកខ្ញុំចាប់បំពេញបេសកកម្មនៅព្រែកត្មាក់ដឹងខ្លួនតាន់ក៏រត់គេចមកកាន់ខេត្តពោធិ៍សាត់នៅថ្ងៃទី14ខែមេសាឆ្នាំ1976មានបំណងចូលបម្រើរោជោរោបខនៅទីនោះមកដល់ខេត្តពោធិ៍សាត់ស្ងាត់ជ្រាបពីព្រោះរោជោរោបខខេត្តពោធិ៍សាត់នឹងខេត្តកំពង់ឆ្នាំងមានការអបតិហេតុមួយដ៏ចម្លែករឿងរ៉ាវមានដូចតទៅនេះនៅយប់ថ្ងៃចូលឆ្នាំខ្មែរ ទី13មេសា1976អ្នកដឹកនាំរជោរបខនៃខេត្រទាំងពីរបានរួបរងគ្នាធ្វើពិធីជប់លៀងមួយយ៉ាងធំដោយចាត់អញ្ជើញមេបូដោយមកស៊ីផឹកក្នុងនៃនឹងចាត់ការសម្រាប់ពួកវាអស់មេបូដោយក៏ចូលមកស៊ីផឹកតាមសេចក្តីអញ្ជើញយ៉ាងសប្បាយរីករាយ5នាទីមុនពេលកំណត់ដែលមេដឹកនាំរជោរបខបំរុងនឹងចាត់ការចាប់ចងមេបូដោយទាំងនោះស្រាប់តែមានបូដោយយ៉ាងច្រើនចូលមកបាត់ចាប់ អ្នកដឹកនាំរជោរបខតិនពេលមុនដោយបានព្រៀងទុកវាចាប់បានពួករជោរបខមានចំនួនជាង500នាក់ហើយនាំយកទៅបាត់រហូតថាត្រឿងគ្រវីក្បាលធ្ងោរអ៊ូរអ៊ូថាខ្ញុំឆ្ងល់សានឆ្ងល់ព្រោះមិនដឹងជាយ៉ាងម៉េចក៏បោដោយពូកែយកកាមលេះខ្ញុំក៏បន្តដំណើរទៅកាន់ខេត្តបាត់ដំបងមានបំណងមកបម្រើរជោរបខនៅខេត្តនេះ យប់មិញនេះខ្ញុំទៅជួបនឹងមេដឹកនាំរជោរបខតែបន្ទាប់ពីបានស្ដាប់សម្ដីអួតអាងខុសទំនងរបស់អស់លោកមេមេនោះមកខ្ញុំក៏ឈប់ទុកចិត្តហើយអស់សង្ឃឹមរលីងធេងនិយាយទៀងសួរថាម៉េចបានជាអីចឹងទៅវិញ
เพราะมีเรื่องเราจำไล่มุ้ยในการล้างในประเทศขนมกรมดักหน่อมในยุคที่ดับใบหนึ่งดับบุญเมษามาเป็นบุญรวยแปดสับเลียดเปิลโจชนำขมายโรคไล่สมนจะไว้คายดายยวนเติบบรรจุมาปีฮานอยจัดอันเจยเมย์เมย์โรโจโรบอกคอในใครบัดดับบอลต้องอ้อยโจรุ่มขนมไปที่จุบเลียงมุ้ยเรียงรำอ้อยเยเปิลปียุบดับใบจองเมตเพียบ รู้จักพิธีนิหารโลกลายสมนทลายเจ้าลาฤกษาโลกสมเทียนเนียดองกอดักสเบียงกรุบกรุบชมพูพระดอลไอกองตัวโรโจโรบอคอกรุบกรุบกันไหลขนมคายบัดดับบองตึงบูโลกสมแต่เม็ดเม็ดเมเมโรโจโรบอคอปรับที่กันไหลหนึ่งจำนวนกองตัวแต่เป็นน้อละหนึ่งละถ้าเตืองในเยดอลตรำแน่ก่อนเงือบมุกสำลังเยี่ยงโปร่งตั้งในเยธาเติบปรึกนี่ยอมมาโรจูมิ่งนำไปสมอยู่บอล รู้ลือปัญหาในหาเยี่ยงกุยกิดมวยสันตุกัดกดสายทากูเอาจำไรแมนกูเอาจำไรแมนลำหน้ากาลเจียดำบงรบโรโจโรบอคอคือเต้าไตกำติยวนฮานอยนั่งอายองรบเวียนนำไปรบล็อกตึกใดกัมพูชีสับไงโบโดยซีบายเวลจานมาฮบเมียนแต่ปีนึงตะโกนสกาวบังตามเบลจะให้มันได้จะไว้คาดอายองอยู่นี่บายเจียเมียนองกอเมียนเสบียงกรุบกรุบมุก ดักนำโยกตัวปอลอ้อยโรโจโรบอคอมินตุมโนแบบนี้ก็แบบนี้เยี่ยมิงปรามาดองหรือหายการพิชนามาเป็นประมุ่นโดยสายสัปปรัมในการปิจิกราวด์โดยสำหรับขมายอย่างวิวะจำนายไอประเทศกัมพูชีขนมเยเปิลแต่มุ้ยโบโดยบรรจุหมอกตังมูลฐานเอาเปียเป็นดอยโยกและท้ามาเวียกับติ๊กดังบรังแต่คือเอาเปิลหนูไฮดาวเวียบังการบานอายองบอเวียคือพวกขมายเยี่ยมิง รู้มาได้จำนวนยูนฮานอยเจียเยกงเวียกนำกลับไปในมาปราตีดเมื่อเจ้าเวียคำบังการชั่วองค์การนามึกรวยมาองค์การนี้ก็บังการโยธีสละลังสำหรับเอ๋อเมียนจำนวนบุญเมินเนี่ยเอากำติสำหรับขมายหล่นนอลได้เจียมจ่าตึกใดกัมพูชีปิดปิดรูปบ้านตัวเจียจำเนี่ยเจียสถาโปหายองค์การก็ประมูลโยธีต่างอนุ บรรจุโจลจำกันดับอันแตกสายเตรียมระบาดโบโดยเอาเวียบมั่งสำหรับเจ้าอ้อโรลลิงไทยเตรืองโปลังถาปุโทปุโทชมบันลือเรื่องนี้ได้ชมชงอลแซนชงอลโปรเปลนุยวนเจเจกองเมียนตับจำนวนมวยเลี้ยนเนี่ยเมียนปัจจัยกับเตปนายการทัวร์สังเครียมอย่างตรำเต๋อจำนายนายอาวุธเมียนอย่างจรานไทยเตรืองเรียบรับอันปีจำนวนอาวุธ หนึ่งจำนวนเสบียงอาหารบอตบยูนหาน้อยโดยดัลตาอ้างบันเรียบรับปรับยีเตียงรวยมาให้จำนายไอโยเทียขมายกระห้องเมียนจำนวนบุญเมินเนี่ยบันชนะขมายลนนอลโดยใจดันดิชนะขมินเอาไว้จีอ้อจ่าซะให้ไม่ก็องกาบรรจุโยเทียตั้งนู้นเต้ารุบดอตึกใดกัมพูชีกราวมเนี่ยเสปียกรับแต่มวยสมเปียนึ่งกำเพลิงมวยดำรวยดาวทำไมเชิงอย่างนู้น รู้ตัวดำนังทาโยเทียขมายกระห้องดังอนุเราบดโดยบังสำหรับจาวติ๊กย่อมก่อพันตีธางับอ้อติเจ้าพวกย่อมมันบานดังทานนี้เจียวใบกอลบองการนามิกลายยี่เตียงสำลังมุกไทยเตืองโปร่งจังมาเจ้าธาเมียนสเนตเอาไว้ประสาเจียงสเนตนิเต้เมื่อเจ้ากาปิดไงมุนองการนามิกปราสเนตนี้สำหรับโยเทียสลังสำหรับเอาแล้วยุนฮานอยกำปองแต่นำโยกสเนตดาดานี้มาปราดำใบสำหรับกำติ๊ก โรโจโรบอคอเตอร์อนาคตติดดิฉันให้ใบยืนเชื่อแต่ตรเจียหนึ่งพเนจรยืนเคยถ่ายยุนอ่อนนะแต่ใบยืนแจ้งใจริบจารณาหนึ่งเปรียบเทียบยังไอโรเคยอย่างเงี้ยนกกลับไปกระไรกระไรดาลเมียนเจียบัญชีราเจียบันดาวิดอกเกาะขวากระคู่เคารบวัปปูเวนุไทยเตืองทงโอรูอูทาตายืนเถื่อยอย่างไม่เต้าบากรมโรโจโรบอคอใครบัดดับบ้องกำปองตะบันดาลเนียโจลันเตอร์บอยยุนฮานอยอย่างนี้ถ่าย สดายเอ้ยสันสดายบัดดังอย่างนี้หายตาเทอมไรเต้าบะยืงมีนขมวยควาสมัติเพียบอย่างนี้นู้ไทยเตืองกุยเตอร์ได้เอาควาจึงกองสุนจึงกิดมวยสันตุท้อมเติบสมบะบูลมีนเตียงจะเจงเจ้าประเทศกัมพูชีตะกัมเตไทยยี่เตียงตูนเมียนไทยเตืองท่ากัวขมวยกิจเจงต่อการบอร์เตสันเจ้าจำนายไอ้มีนมีนเต้าแต่เนื้อขนมสกมะประมีนเมียนกบบำนองจองสราวจิริว โรคเมื่อกลับไปอัลบายูนฮานอยต่อตัวติดมีจังดังถัดตาอำนาจตาตัวมุกเวียนหนึ่งเทวอย่างไม่ติดดำใบเล็บโยกตึกใดกัมพูชีอ่อยบ้านอย่างเงี้ยโดยใบพลายปุตรีตุ่มอย่างนู้นยังวิ่งติดมีจังดังถัดตาเวียเทวอย่างไม่ติดดำใบตรุตราประเทศขมายอ่อยสลบฉบับอันตรายจิตบะมีสราวจิริโรคเคยมีหนึ่งเสด็จตกเจียประวัติศาสตร์จูนโกนขมายจำนวนกราวิกราวิเจปิเซ
ទុកសម្រាប់អនាគតអ្នកដឹកនាំប្រទេសខ្មែរដើម្បីឲ្យចេះប្រុងប្រយ័ត្នខ្លួនកុំបណ្ដោយឲ្យចាញ់បោកយួនហាណូយដូចមេដឹកនាំមុនទៀតកុំឲ្យប្រជាពលរដ្ឋខ្មែររងទុក្ខវេទនាដោយអ្នកកើតចំណាននេះឲ្យសោះថៃត្រឿងដើរមកអោបយាយទៀងប្រុងកាន់និយាយថាគោលបំណងរបស់មីងប្រសាមែន ប៉ុន្តែខ្ញុំមានការបារម្ភដល់អាយុជីវិតរបស់មីងណាព្រោះអតីតអ្នករដ្ឋការដូចមីងអញ្ចឹងមានបាត់ខ្លួនខ្លះៗទៅហើយដូច្នេះសូមមីងប្រយ័ត្នខ្លួនមីងឲ្យមែនទែនណាថ្ងៃនេះម៉ោងប្រហែល3រសៀលក្រោយពេលបាយល្ងាចរួចថៃត្រឿងក៏សំពះសំលៀមមីងទៀងចេញដំណើរទៅកាន់ប្រទេសថៃថ្ងៃទី13ខែឧសភាឆ្នាំ1980ម៉ោងប្រហែល1រសៀលមានអតីតវរៈស្នេហ៍តូម៉ៃហ្វតនិងអតីតមេបញ្ជាការនៅអូសាដាខេត្តបាត់ដំបងម្នាក់ឈ្មោះគីមហួរជាក្មួយរបស់យាយទៀងដែលចូលមកកាន់កូនខ្ទមរបស់គាត់របាយការណ៍ដែលបានដឹងទៀតថានៅថ្ងៃ 4th of July នេះអាមេរិកាំងទាំងប្រុសទាំងស្រីបានចំណាយប្រាក់ជាង 1,000,000 ដុល្លារទៅលើស្រាបៀរកាលពីឆ្នាំ 2016 ទូលេខឆ្នាំ 2017 មិនតាន់ចេញ នៅឡើយទេគេថាច្បាស់ជាច្រើនជាង 1,000,000 ជាពំខានដោយសារថាឆ្នាំនេះអាមេរិកាំងដែលចូលចិត្តផឹកស្រាបៀរច្រើនជាងគេគឺជាពួកវណ្ណៈកម្មករហើយពួកនេះច្រើនតែជាអ្នកគ្រប់គ្រងលោកដូណាល់ត្រាំកាលបើលោកដូណាល់ត្រាំបានជាប់ឆ្នោតជាប្រធានាធិបតីពួកគេក៏នឹងកាន់តែមានហេតុផលនិងផឹកច្រើនជាងសពមួយដងទៅទៀតបាទរាប់ពីនេះ ពួកអ្នកគ្រប់គ្រងគណៈបពាជាទីបតីក៏មានហេតុផលផងដែរក្នុងការយកសេចក្តីទុកទោសម្នាស់បាទសេចក្តីសោកសៅរបស់ខ្លួនទៅចាក់ចោលនៅក្នុងកំពង់បៀរព្រោះបែកខនារីរបស់ពួកគេចាញ់ការបោះឆ្នោតលើកនោះយ៉ាងបោមុខបាទបន្ថែមពីលើចំណាយក្នុងការទិញស្រាបៀរអាមេរិកាំងក៏បង់លុយទៅនឹងសារទំពាំងបាយជូរគឺស្រាក្រហមហ្នឹងដល់ទៅ 568,000 ដុល្លារទៅហើយហើយចំណាយធំមួយទៀតគឺទៅលើការបាញ់កំជ្រួចភ្នីផ្កាគ្មានពិធីបុណ្យណាដែលអាមេរិកអស់លុយទៅលើផាវទៅលើកំជ្រួចជាងបុណ្យ 4th of July នោះទេបាទកាលពីឆ្នាំទៅមិញសហរដ្ឋអាមេរិកបានដុតលុយចោលជាង 800,000 ដុល្លារ គ្រាន់តែសម្រាប់ឲ្យអ្នកស្រុកបានមើលកំសាន្តនិងភ្លើងកំជ្រួចផ្ទុះផុងផាំង ไอดออากาศเวหานៅលើផ្ទៃមេឃនៃគ្រប់ស្រុកគ្រប់ទីក្រុងក្នុងរយៈពេលមិនប្រមាណនាទីប៉ុណ្ណោះទេបាទថាយ៉ាងយូរ 5-10 នាទីបាទតែមានកន្លែងខ្លះដូចជាហាងលក់ទំនិញធំមេស៊ីរាល់ឆ្នាំគេតែងតែដុតកំជ្រួចអស់រាប់លានដែរ ក្រៅពីរដ្ឋាភិបាលរៀបចំការដុតកំជ្រួចនេះហើយក្រុងតូចៗផ្សេងៗទៀតក៏មានកម្មវិធីដុតកំជ្រួចនៅតាមឃុំតាមសង្កាត់របស់ខ្លួនអស់លុយអស់កាក់មួយកន្លែងមួយកន្លែង ពី 5,000 ទៅ 30,000 ដុល្លារបាទឃើញតែច្រើនណាស់ខ្ញុំអង្គុយតែស្ដាយលុយដែលគេដុតចោលរៀងរាល់ឆ្នាំបើយកលុយនោះមកជួយការតស៊ូរបស់ស្រុកខ្មែរយើង មិនដឹងជាឈ្នះពួកអាដេរិឆានកញ្ចេះយួននឹងប៉ុន្មានដងទៅហើយទេអលូនីញ៉ាមមានស្ដាប់ជាទីមេត្រីនិយាយពីក្រុមដេរិឆានថ្ងៃ 5-6កក្កដានេះក៏ជាទិវាសំខាន់គឺរំលឹកខួប 20 នៃថ្ងៃដែលពួកអាកញ្ចេះយួនវាធ្វើរដ្ឋប្រហារកំទេចគណៈបកហ្វុងស៊ិនប៉ិចបាទកងកម្លាំងហ្វុងស៊ិនប៉ិចខ្សឹកស៊ីអស់ពេលនោះហើយក៏បញ្ចប់រដ្ឋាភិបាលខ្មោចក្បាលពីររបស់ទ្រង់រានរិទ្ធនោះផង ជាមួយនឹងការគ្រប់គ្រងរបស់អង្គការសហប្រជាជាតិដែលបានបញ្ជូនអ៊ុនតាក់ឲ្យមកគ្រប់គ្រងកម្ពុជាក្រោយបញ្ចប់សង្គ្រាមរវាងត្រីភាគីនិងពួកអាយួនកន្តូបដែលមានពួកអាស្វាហេងសំរិនជាស៊ីមហ៊ុនសែនជាទីងមងលែងលក្ខោននៅពីមុខដើម្បីបំភាន់មតិអន្តរជាតិថាសង្គ្រាមនៅកម្ពុជាគឺជាសង្គ្រាមស៊ីវិល រវាងខ្មែរនិងខ្មែរដែលតាមពិតគឺរវាងខ្មែរនិងយួនសោះនោះបាទស្ដេចសៀនុគួរតែដឹងរឿងនេះជាងអ្នកណាទាំងអស់យួនវាបានបង្កប់ខ្លួននៅក្នុងរចនាសម្ព័ន្ធដឹកនាំរដ្ឋហើយជាពិសេសនៅក្នុងកងទ័ពហេងសំរិននឹងបន្តែវាមានអាយួនវាមិនទៅមកទៀតទេអាកងទ័ពយួនវាថាវាទៅប៉ុន្តែអាយួននៅក្នុងកងទ័ពហេងសំរិនវាអត់ទៅទេ ไม่ก็มาเชียร์ทำอย่าเอาเตาแต่เตามามาตกเป็นเบียร์ตาตกูเบียร์ตาจับไม้เบียร์ไม้
ក្នុងការគ្រប់គ្រងកម្ពុជារយៈពេល10ឆ្នាំមុនវាលែងលខោនធ្វើរឹកជាដកកងទ័ពរបស់វាចេញទៅស្រុកវិញនោះយួនអេតបានចាក់ចេញពីអំណាចនៅកម្ពុជានោះឡើយតែស្ដេចសៀនុនៅតែយល់ព្រមឲ្យភាគីហេងសំរិនជាស៊ីមនិងហ៊ុនសែនរក្សាទុកនៅកងទ័ពរបស់ពួកវារហូតដល់ទ្រង់បណ្ដឹង កងទ័ពរបស់អ៊ុនតាក់ឲ្យចេញពីកម្ពុជាទុកឲ្យភាគីខ្មែរចាត់ការបញ្ហាការសម្លុតធ្វើអបគុំរបស់ខាងរដ្ឋកម្ពុជាដោយខ្លួនឯងទៅផងដូចខ្ញុំជម្រាបហើយគឺពួកអាយួនកន្តូបវាឆ្លាតណាស់វាទិញក្បាលអាស្ដេចចាក់ពងបានឲ្យមកធ្វើជាដឹកនាំកងទ័ពធ្វើការបំបែកកម្ពុជាជាពីរហ្នឹងបាទហើយស្ដេចសៀនុក៏លេងលខោនទៅជាមួយនឹងដែរធ្វើជា ខ្លាចមានសង្គ្រាមតទៅទៀតហើយនឹងចាំបើអ៊ុនតាក់គេចូលមកជួយទៅហើយម៉េចក៏មិនប្រើកម្លាំងប្រវត្តិគេរឿងនេះវាជារឿងដែលគួរឲ្យឆ្ងល់សម្បំណាស់បាទបើសិនជាស្ដេចអង្គនេះស្រឡាញ់ជាតិខ្មែរមែនមិនមែនស្រឡាញ់យួនរឿងប្រហែលជាមិនអញ្ចឹងទេបាទយើងឃើញហើយថាដំណោះស្រាយបញ្ហាកម្ពុជា ពុំបានត្រូវធ្វើប្រកបដោយដំណាភៀបនោះឡើយស្ដេចសៀនុព្រមធ្វើសម្បទានឲ្យពួកអាខ្វាងច្រើនហួហេតុពេកដែលលោកគិតថាវាជាផ្លូវចេញដ៏ល្អគឺរក្សាទុកអំណាចយួននៅកម្ពុជាតទៅទៀតព្រះអង្គយកលេសថាមិនចង់ឲ្យខ្មែរឆ្លោះនឹងខ្មែរមិនចង់ឲ្យមានការបង្ហូរឈាមខ្មែរទាំងដែលព្រះអង្គនឹងដឹងជាងគេថានៅពីក្រោយហើយនៅក្នុងការប្រយុទ្ធ គឺនៅពីមុខពួករដ្ឋកម្ពុជាមានពួកអាយួនកន្តូបព្រះអង្គមិនព្រមពង្រឹងជំហរដាច់ខាតថាឲ្យយួនដកចេញឲ្យអស់មុននឹងមានការរៀបចំការបោះឆ្នោតព្រោះយោងតាមសន្ធិសញ្ញាឬកិច្ចព្រមព្រៀងក្រុងប៉ារី $23,991នឹងមានកងតោនំងមានស្អីស្អីនឹង ពួកនឹងយល់ថាពួកខ្មែរក្រហមមិនព្រមដាក់អាវុធអញ្ចឹងពួកវាក៏មិនដាក់អាវុធដែរមែនទែនពួកខ្មែរក្រហមនោះវាមានគ្នាប្រមាណអ្នកហើយពួកនឹងក៏ទទួលជំនួយពីចិនពីខាងប្រចាំប្រទេសទាំងអស់បាទមានអាមេរិកមានសៀមមានសិង្ហបុរីអីហ្នឹងបាទត្រង់មើលមិនឃើញទេឬមួយធ្វើជាមើលមិនឃើញថាអង្គការលើគឺយួន ហើយពួកអាខ្មែរដែលយួនបន្តពអកណ្ណអំណាចចាប់ពីឆ្នាំ1979រយចិតសប្រាំបួនមកហ្នឹងគឺជាអាយ៉ងរបស់យួនក្នុងករណីនេះយើងអាចសន្និដ្ឋានបានច្រើនយ៉ាងគឺព្រះអង្គល្ងង់បាទមើលមិនឃើញបាទដៃប្រាក់ឈាមរបស់ពួកអាក្រពើបាទក្រពើយួនរបស់ព្រះអង្គបានជួយពួកវានៅក្នុងការតស៊ូប្រឆាំងនឹងអាមេរិកនៅក្នុងកិច្ចសម្រុះសម្រួល ដែលនាំទៅដល់ការបោះឆ្នោតសកលលើកដំបូងដល់ហ្វុងស៊ិនពេជ្ររបស់ព្រះអង្គឈ្នះនោះយើងឃើញហើយថាមានយួនចូលរួមក្នុងនោះផងមិនមែនជារឿងរបស់ខ្មែរសុទ្ធសាធនោះទេទិដ្ឋភាពមួយទៀតគឺព្រះអង្គសុំក្រឡុំជាមួយនឹងពួកអាចង្រៃព្រោះព្រះអង្គធ្លាប់ពឹងពាក់យួនឲ្យជួយកងទ័ពព្រៃម៉ាគីរបស់ព្រះអង្គបាននិយាយពីស្ដេចអង្គនេះហើយឈ្មោះក្បាលបាទ ព្រះអង្គនៅតែជាតួអង្គប្រស្នាជាតួអង្គបញ្ញាហានាំឲ្យយើងមើលមិនធ្លុះសោះថាតើអ្វីទៅដែលធ្វើឲ្យព្រះអង្គធ្វើដូចអ្វីដែលព្រះអង្គបានធ្វើនឹងចង់បានចេះជំនះលើខ្មែរសាធារណរដ្ឋដែលព្រះអង្គស្អប់ហើយដាក់បណ្ដាសាឲ្យស្លាប់ដោយឥតប្រណីពេលអង្គការលើបញ្ជាឲ្យសម្លាប់កូនចៅព្រះអង្គស្ដេចអង្គនេះនៅឯណាមិនអាចមិនចេញមក ជួយកូនចៅរបស់ព្រះអង្គផងក្រែងខ្មែរក្រហមនឹងវាស្អាតស្អំណាស់ហើយនោះមានភាពមិនច្បាស់លាស់ក្នុងប្រវត្តិសាស្ត្រស្ដីពីតួអង្គរបស់ស្ដេចមួយអង្គនេះដែលជាស្ដេចក្រឡិចបោកបញ្ឆោតកូនចៅរបស់ខ្លួនជាស្ដេចក្រហមដែលធ្វើតាមបញ្ជាចិននិងយួនឬជាស្អីមែនទែនស្ដេចនេះ
ខ្មែរយើងដែលមានស្ដេចបែបនេះហើយនាំគ្នាទៅគោរពស្រឡាញ់បូជាតើជារឿងខ្លុកកំផ្លែងឬជាអ្វីការបើព្រះអង្គមិនដែលការពារខ្មែរមែនទេហើយស្ដេចនេះគឺជាដើមចមនៃបញ្ហាខ្មែរទៀតផងតើអ្នកណាដែលចិញ្ចឹមយួនដឹងថាយួននឹងជាសត្រូវសួរពូជរបស់ខ្មែរនៅតែចិញ្ចឹមវាទៀតនៅតែជួយវាទៀតមិនមែនសៀហនុទេឬ អ្នកណាដែលបង្កើតខ្មែរក្រហមមិនមែនសៀហនុជាអ្នកលៀបពណ៌ខ្មែរដែលក្រិនតែចង់បានភាពស្អាតស្អំនៅក្នុងសង្គមលុបបំបាត់មនុស្សផ្ដាច់ការដោយស្ដេចសៀហនុនឹងគឺការពារសម័យសង្គមគឺជាស្ដេចផ្ដាច់ការមិនខុសពីខាត់ដាហ្វីមិនខុសពីគឹមចុងអ៊ុនសប្តាហ៍នេះទេព្រោះស្ដេចសៀហនុធ្វើអីស្ដេចតែនឹងក្បាលចិត្តរបស់ព្រះអង្គ ចង់សន្លប់អ្នកណាក៏បានយកអ្នកណាទៅបាញ់ចោលហើយថតកុនយកមកឲ្យប្រជាពលរដ្ឋមើលមិនអកូលទៀតបាទចាំបានរោងកុនអេដែននៅអីហ្នឹងទៅមុននឹងមើលកុនគឺត្រូវមើលព័ត៌មានស្រស់ស្រស់អ្នកណាបានប្រាប់កាសែតបរាំងថាទុកឲ្យខ្មែរតាមទីក្រុងស្លាប់រស់ស្រេចតែនឹងរឿងវាទៅចុះព្រោះបានក្បត់នឹងព្រះអង្គហើយស្លាប់ដោយពួកលន់នល់សេរីមតៈអ៊ីនតាមជេងហេងចុះ មិនមែនសៀហនុទេឬកម្ពុជាជន់ស្លាប់ដល់ទៅ3លានអ្នកដែលសៀហនុមិនដាសុំទោសវិញ្ញាណក្ខន្ធឬគ្រួសារខ្មែរទាំងនោះម្ដងណាទេថាសោកនាដកម្មទាំងអស់នេះកើតចេញពីព្រះអង្គដែលស្រែកអំពាវនាវឲ្យខ្មែរចូលព្រៃម៉ាគីដើម្បីធ្វើការតស៊ូដែលជាការបើកឱកាសឲ្យយួនជាកងយានាមខាងជើងបន្លំខ្លួនធ្វើជាខ្មែររណសិរ្ស កំត្រូស្ដេចសៀហនុប្រឆាំងជាមួយនឹងកងទ័ពលន់នល់ហើយពួកអស់នេះពួកយួនចង្រៃនេះវាសម្រាប់ខ្មែររាប់ភ្លេចបាទស្ដេចមួយនេះចេះផ្ទុំលក់រហូតដល់ប្រជជនបានថោសសិបឆ្នាំទើបបានព្រមស្លាប់ទៅងាយៗនោះជារឿងអស្ចារ្យបាទយួនវាដឹងថាខ្មែរយើងល្ងង់វាបន្តជំរុញឲ្យខ្មែរយើងដឹងគុណស្ដេចចង្រៃអង្គនេះតទៅទៀត ผู้อาควางเวียเขมียนเตาสระลังเสียนุตัวเต็กตัวเต้แต่ไม่ถือตามบัญชีจะไว้ยูนบ่เวียของการเลิกดำการสไตรจะเจียดามจอมในเสาเกเนตกรรมขมายการบัตรสไตรในเย่มันเจ้งโปรสไตรบานต่อซุ่มกระลุ่มจมวยหนึ่งพวกคิดตะโกเฮ้ยเวียตั้งไอ้สไตรในขนมอำนาจขมายนำเขมียกราบนำเขมียสมเปียเขมียนนา บางมุกผัวยุนดังนั้นปีกร้อยการสำรับรงเกียวนั้นปีกร้อยกับพลอนยกทรัพย์สมบัติขมายอ้อมวยนกโกนุก็เตยด่ายเพราะสไตล์องนี่สไลน์อำนาจสไลน์ดำเนินเจียสไตล์หนึ่งครั้งเป๊กบ่บาเปรอองเจียขมายปิดประกอบดังเรื่องดังกาเป็ดเปรอองจะมาเจียบ่อากราดเอาไปผูกโลกเกิดเคยแต่เฮ้ยแต่เปรอองมันเมนโดยแต่ยังคิดโนเต้บ่ លោកនាងខ្លះអាចចោតខ្ញុំថាខ្ញុំប្រមាថប្រជាស្ដាតែលោកនាងជ្រាបដែរតាថាស្ដេចនេះជាមនុស្សបែបណាខ្មែរយើងត្រូវគេបោកឲ្យគោរពស្ដេចលើកើអង្គនេះហើយយើងក៏ឈួតធ្វើតាមគេទៅអ្នកខ្លះមិនទាំងស្គាល់ស្ដេចនឹងផងក្នុងយំសោកពេលដែលគេបញ្ច្រកចូលទៅក្នុងកោដនោះ ตอนนี้พวกขมายยืงเวียขมิ้นวีระจวนนำมีนจิตวิทนาดาวยืงอาจบังรูปบังรวมขณีนเอาจุ่มวิ่งบานนั่นสกเรย์ทายยืงขมิ้นเมดังน้อมดาวยืงหนังดาตามบานดาวเอ็ดรองเกียร์เจ็ดมันเนี่ยน้องเมียนตาดับเบาระลุยบ่าควางไว้อย่างนี้กินเจ๊ะกินเจ๊ะยวนไปปรากฏเนี่ยนาดาเตอแอบออบนังเวียสลังเวียกระรุบเวียนั่งยำตาชกวดปูนั่งคือเจี๊ยบปูเอาก้านยมบ่าบานลุยบานกะ ไปซาตเวียนั่งบ้าตุยตัวเวียนยังบานสไตล์เคิลแต่ผู้กายลุยพลันสกเรย์สมรัยอรบเนตเตยยมมาทั่วจีรบกรุนไอโดยจะเรื่องไอเกเรียกปีบารังไอนึงเนตเตยกีคอมตอสู้เมาอย่างปียูนามหาสไตล์นี้นำมันเท่าก็ดันดามโยกสกเรย์พียิมลัตตพอลในสกเรย์พียิมรบเกยยมมาทั่วจีรบกรุนไอให้มุกกระพอกาตกรุนไอเด้งเจียไปได้ไอเกเรียเจียเทียด อามันนึกแบบจังเมียนจราหน้าบ่าขนมสังกุมมวยนี่ตัวเจียโฮจิมิงก็จังได้บ่าไงนะมวยเข้มหนึ่งเลิกโยเรื่องโฮจิมิงมาจุ่มเรียบ
ដែលមានតែនោះស្ដេចសៀនុបានប្រាភិបល្ងងខ្លៅរបស់ពលរដ្ឋមកធ្វើជាអាវក្រោះការពារខ្លួនយកស្នាយមុខយកពាក្យសម្ដីពីរោះរបស់ព្រះអង្គមកបិទបាំងទឹកចិត្តយងខ្នងកំណាចកាយសាហាវពពីងទៅដោយគំនុំគុំគួនខ្ញុំសូមឲ្យព្រះអង្គក្តៅកុហលក្រហាយក្នុងភ្លើងនរកអវិជ័យតទៅរាប់កាប់រាប់កលផងទៅចុះ ព្រោះស្ដេចនេះមិនសមជាស្ដេចរបស់ខ្មែរតើទៅសោះបាទលោកអ្នកនាងជាទីមេត្រីខ្ញុំមិនដឹងជាខ្មោចស្អីចូលទេនិយាយពីរដ្ឋប្រហារថ្ងៃ6កក្កដាឆ្នាំ92កក្កដាឆ្នាំ93សោះស្រាប់តែបែកសារយាមមកជេស្ដេចសៀនុទៅវិញលោកអ្នកនាងដែលនៅស្នេហាស្ដេចសៀនុជេខ្ញុំក៏បានចង់ថាអីក៏បានដែរបាទសុខសេរី ស្ដេចនឹងមិនមែនជាមនុស្សល្អដោយដែលយើងនឹកស្មាននោះទេបាទប៉ុន្តែវាពិបាកនឹងធ្វើដែរសន្មត់ថាឪពុកម្ដាយរបស់យើងណាស្រាប់តែថ្ងៃណាមួយលោកចាប់គុកតែយើងធ្វើម៉េចជាកូនជាចៅដូចគ្នាដែរអ្នកខ្លះស្ដាក់ស្រឡាញ់សៀនុទៅហើយទោះជាសៀនុអាក្រក់ជួយជាតិយ៉ាងណាក៏នៅតែមិនអាចហាមាត់ជេបាន បាទខ្ញុំមិនខ្លាចបាបទេព្រោះមនុស្សបាបធ្ងន់ជាងខ្ញុំគឺស្ដេចពីលអង្គនេះឯងចាំថ្ងៃក្រោយខ្ញុំនឹងលើកយករឿងស្ដេចសៀនុមកជម្រាបឡើងវិញម្ដងទៀតបាទបាទជានិយាយហើយនិយាយទៀតព្រោះខ្ញុំចង់ជម្រាបថាមនុស្សដែលយើងស្គាល់ដែលយើងធ្លាប់ឃើញមុខធ្លាប់ឮសំឡេងហើយនឹកស្មានថាយើងស្គាល់មែនទែនយើងស្គាល់តែខាងក្រៅប៉ុណ្ណោះទេបាទ ស្កលតែមុខមិនស្កលចិត្តបាទមនុស្សបែបនេះមាននៅគ្រប់ទឹះទីអ្នកខ្លះមុខមើលតែមេចៅតែបេះដូងគេពៀសមាសមាសបរិសុទ្ធចិត្តល្អអ្នកខ្លះស្អាតដូចទេវតាថាល្អនោះល្អតែចិត្តអាក្រក់រូបលេខដាក់គ្មានអញ្ចឹងក៏មានបាទមនុស្សបាទតាំងពីធ្វើរដ្ឋប្រហារថ្ងៃ5 6 កក្កដាមកប៉ុន9កៅសប្រាំពីរម៉ោងអាខ្វាងដែលមានយួនកន្តូបនៅពីក្រោយខ្នងក៏ចាប់ផ្ដើមក្តាប់ក្តោបអំណាចក្នុងគ្រប់វិស័យនៅកម្ពុជាហើយខ្លាយទៅជាអាយ៉ងរបស់យួនពេញទីនៅទីបំផុតក្រោយវាបានចិនក៏ជាស៊ីមបានដែលមានអាឃាតកហុកឡងឌីជាមេពេជ្ឈឃាតនិងក្រោយដែលវាបានកម្ចាត់មេពេជ្ឈឃាត រូបនេះដល់កាន់តែឡើងចាងកាន់តែខ្លាំងដៃរហូតដល់ចង់ដណ្ដើមតំណែងជាមេធំនៅនគររំដួលអាខ្វាងក៏ប្រកាសខ្លួនជាស្ដេចគ្រប់គ្រងនគរមនុស្សខ្វាក់ពេញទីបាទអូពីអ៊ីដេសាវើកលឺបួយអែរវ៉ាហើយវាក៏ជារ៉ាមែននៅប្រទេសដែលមនុស្សវាល្ងីល្ងើនោះ ក៏លោកនេះជាទីមេត្រីមកទល់នឹងពេលនេះយើងនៅតែមិនទាន់អាចរកផ្លូវចេញពីស្ថានភាពដល់ពុះពេញទៅដោយគ្រោះថ្នាក់ខ្លះគេថាហានិភ័យសពថ្ងៃនេះបានមើលមើលទៅវាហាក់ដូចជាវិលវល់នៅក្នុងរណ្ដៅកាន់តែជ្រៅទៅរោគដំណោះស្រាយមិនឃើញសោះចុះពីថ្ងៃមុននៅខ្ញុំជម្រាបថាយើង មានចលនាយើងមានអង្គការដែលឈ្មោះតរោការរំដោះប្រទេសតើរឿងនេះវាយ៉ាងណាទៅហើយបាទនៅមិនទាន់ផ្លាស់ប្ដូរគឺដៅនៅឡើយទេយើងកំពុងតែរៀបចំធ្វើតទៅទៀតអ្វីៗទាំងអស់សុទ្ធតែត្រូវការពេលវេលាការរៀបចំធ្វើគម្រោងធ្វើការជ្រើសរើសបុគ្គលិកធ្វើការឃោសនាការទាក់ទាញចិត្តឡានឹងឡា ទាំងខ្ញុំទាំងលោកអ្នកសុទ្ធតែអន្តេសាចង់តែធ្វើយ៉ាងណាឲ្យយើងអាចធ្វើការផ្លាស់ប្ដូរបានឆាប់រហ័សព្រោះអាណិតមេដាកម្ពុជាដែលកាន់តែស្គាំងស្គមរីងរៃខ្សោះឈាមទៅហើយសប្ដងថ្ងៃមុខមាត់មើលស្ទើរចាំមិនបានបាទក៏ប៉ុន្តែសូមកុំភ្លេចភាសិតថាតកតកពេញបំពង់ឆុងឆុងកំពប់អស់បាទ យួនវាមានកលល្បិចវាច្រើនណាស់ហើយពួកអាកញ្ចេះយួនក៏វារៀនពីកលល្បិចរបស់យួននឹងដូច្នេះយើងត្រូវប្រយ័ត្ន
អរលោកនេះជាទីមេត្រីខ្ញុំទៅនឹងបានសាកសួរទៅជាងស្មិតខ្មែរយើងនៅអៃស្រុកគឺលោកមហាយៈជើងដេអិតហើយនឹងលោកកំងដងដែលបានទទួលសិទ្ធិរូបពីស្ពាន់បាទគេបានប្រាប់ខ្ញុំថារូបរបស់លោកច្វៃគួយសឿនគួយដែលខាងវត្តខ្មែរនៅឡងប៊ីជបានបញ្ជាឲ្យសាងឡើងនោះឥឡូវនេះជិតបានសិទ្ធិហើយនៅរងចាំឆ្នាំ ស្លស្ពិនឡើយបាទលោកជ័យមង្គលបានបញ្ជាទិញហើយគ្រឿងនឹងក៏ទៅដល់ផ្ទះរបស់លោកជ័យមង្គលហើយខណៈនេះកំពុងតែរោគជួលឡានឲ្យដឹកពីសរិនមកភ្នំពេញបាទគឺគេនឹងសូមអញ្ជើញលោកសឿនស៊ូបែបុតលោកតាសឿនសានទៅត្រូវជាចៅទួតរបស់លោកអោញ៉ាសឿនគួយឲ្យមកពិនិត្យមើលម្ដងទៀតគឺ រូបជាកមួនមុនគេសិតនឹងថាតាមុខមាត់ស្រដៀងនឹងលោកអោញ៉ាសើអង្គុយឬក៏មិនដូចបាទទាំងនេះយើងក៏ដឹងថាលោកសឿនស៊ូបែមិនដែលជួបនឹងតាទួតរបស់លោកនោះទេបាទស្អែកបានចេញរូបរាងហើយហៅគេមកផលិតចៅទួតចៅលួតអីបានរូបសឿនអង្គុយបាទអានេះយើងទៅសិតបាទរូបធំ ទៅសិតកមូនហើយយើងអត់បានដាក់ពុំចាក់ស្វាន់ទេបាទយើងធ្វើដីឥដ្ឋធ្វើដីឥដ្ឋហើយបានយើងដាក់ពុំអសាយើងដាក់ពុំស៊ីលីកូនហើយបានយើងដាក់យើងបោះកមូនបោះកមូនហើយយើងសិតកមូននឹងឲ្យស្អាតហើយបានគេដាក់ពុំស៊ីម៉ងពីលើនឹងដាក់ដីដបូកដីមិនយល់ដល់បាទ លោកនាងដែលប្រាថ្នាចង់បានព្រះពុទ្ធរូបខ្មែររចនាបថផ្សេងៗលោកនាងអាចតកតងនឹងមហាយៈបានបាទអានឹងតាមគេកំងពុះរចនាបថខ្មែរយើងមានដប់មួយរចនាអីដប់ប្រាំរចនាបថតែពីច្រើនគេអត់សោធ្វើតាមរចនាបថទេលោកឡើយច្រើនយល់ព្រះឌីព្រះថៃឲ្យយើងធ្វើតាមនេះអត់សោធ្វើតាមរចនាបថខ្មែរទីដើមវត្តក៏ដោយស្អីក៏ដោយចង់បាន រូបព្រះសូមអញ្ជើញតេតតងនឹងមហាយៈជើងដីឥតលេខ 809563313មកដល់ទៀតកៅប្រាំពីរហកសិបប្រាំពីសាមសិបមួយដប់បីស្ដីពីតម្លៃជាវមកលោកមហាយៈប្រាប់ត្រួសត្រួសមកដូចនេះ រូបមកតាំងកំពុងតាំងអញ្ចឹងបែរប្រអងបែរផ្នែនអញ្ចឹងមរយឡាអញ្ចឹងរូបឈោហុកបានរូបឈោមកពីតាក់អីអញ្ចឹងហុកសន្លាអញ្ចឹងបានវាវាស្ពាន់ក្រៅពីនេះលោកនាងក៏អាចបញ្ជាឲ្យសិតរូបបបិបរោះឪពុកម្ដាយជីដូនជីតាទុកសក្ការៈបូជានៅក្នុងផ្ទះក៏បានធ្វើរូបតូចក៏បានមកជាងអាមស្អីនឹងបាទមកជាងអាមបួនហ៊ុនបួន បើចង់ឲ្យដូចមុខមាត់មែនទែនអាចយកស៊ីលីកូនឬដីឥដ្ឋទៅពាសមុខរបស់អ្នកដែលយើងចង់ឲ្យសិតបាទចង់ឲ្យសិតរូបហ្នឹងហើយធ្វើជារបាំងមុខដូចរបាំងមុខហ្នឹងស្នាមតែក្រមួនក៏បានឬស៊ីលីកូនក៏បានមុខមាត់ក៏នឹងកាន់តែដូចណាស់ទៅទៀតហើយគេអាចសិតទាំងមូលគឺរូបឈោរូបអង្គុយរូបដេកក៏បានឬរូបត្រឹម ទ្រូងត្រឹមដោះក៏បានអ្នកមានសាធិខ្លះគេធ្វើរូបអ្នកដែលគេគោរពរាប់អានគេទុកបូជាធ្វើពីមាសក៏ខាងមហាយៈនឹងលោកកំងដងទទួលធ្វើជូនដែរបាទមាសបានមាសបាទមាសមានការស្រួលជាងមាសយើងស្លឆាប់ឆាប់អលួយជាងស្ពាន់បានឲ្យគេយកមាសមកហើយពេលយើងស្លឲ្យចាក់គេនៅមើលហ្នឹងពេលយើងចាក់ឲ្យចាក់គេនៅមើល ប្រជាជនយើងអញ្ចឹងគេនៅមើលទេតែគេអត់ទុកចិត្តយើងបានអរលោកនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំក៏មិនដឹងជាយកស្អីមកជម្រាបទេហើយសូមបញ្ចប់តែប៉ុណ្ណេះចុះបាទចាំថ្ងៃក្រោយជួបគ្នា